ចាជម្រាបសួរថ្ងៃនេះនឹងខ្ញុំមានភេសជ្ជៈមួយមុខទៀតហើយចាគឺរបៀបឆុង blueberry អញ្ចឹងនឹងខ្ញុំធ្វើការឆុងតែម្ដងចាគឺយើងប្រើ blueberry ចំនួន 30ml ចាយើងធ្វើការចាក់ចូលក្នុងកែវហើយយើងធ្វើការចាក់ទឹកដោះគោស្រស់នេះចំនួន 20ml ចា៎យើងធ្វើការចាក់ចូលមកហើយយើងកូរវាសោះកូរវាសោះអញ្ចឹងអូខេអញ្ចឹងយើងធ្វើការដាក់ទឹកកកមួយកែវចាឥឡូវយើងដាក់ទឹកកកកៅហើយចាហើយយើងធ្វើការដាក់ទឹកដោះគោស្រស់ចំនួន 60ml ទៀតចាយើងធ្វើការក្របវិញមកចាឥឡូវនេះទឹកចូលទឹក blueberry របស់នេះខ្ញុំគឺរួចរាល់ហើយបងប្អូនបើបងប្អូនចូលចិត្តចាសូមជួយ subscribe like ហើយនឹងចុចទៅលើរូបដំណឹងដើម្បីទទួលបានវីដេអូថ្មីៗពីនឹងខ្ញុំផងដែរអរគុណច្រើនជំរាបលា